Bonjour à tous, bienvenue sur notre chaîne. តោះស្វាគមន៍អ្នកនាងសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងចូលដល់មេរៀនទី7ផ្នែកថ្មីទំព័រទី50ដែលនិយាយអំពីលាយកំផងមានតែអានដើម្បីយល់ណាអញ្ចឹងភាសាខ្មែរខាងលើអក្សរខ្មែរហ្នឹងខ្ញុំសង្ឃឹមថាអ្នកនាងចេះអានហើយគេថាអត្ថបទនិងរូបលាយឡំគ្នាណាលំហាត់ទៀតណាចូលអានអត្ថបទពណ៌នេះខាងក្រោមរួចរករូបដែលត្រូវនឹងបទពណ៌នេះអូខេអញ្ចឹងគេឲ្យរូប3ហើយគេឲ្យtext យើង3មានអត្ថបទយើង3បន្ទាប់ពីយើងអានមកយើងត្រូវឆ្លើយនឹងសំណួររបស់គេហ្នឹងថាតើរូបទី1ហ្នឹងណារូបកញ្ញានេះដ៏ស្រស់ស្អាតនេះត្រូវនឹងអត្ថបទទីប្រមាណអូខេហើយពាក់បន្តាហ្នឹងអត្ថបទទីម៉ានហើយឈរលាកសពុតវែងហ្នឹងត្រូវនឹងអត្ថបទទីប្រមាណអូខេខ្ញុំអានអត្ថបទទី1អ្នកនេះស្ដាប់ Elle est assez petite et un peu gauche. Elle porte un pantalon noir et un t-shirt blanche. Elle a des lunettes et une montre. Elle est intelligente, mais elle n'est pas sportive. Elle s'appelle Claire. ណាចឹងនាងគឺមិនខ្ពស់ទេឬក៏មិនទាបទេមានតែកម្ពស់គាត់ល្មមណា assez petite ហ្នឹងហើយគាត់មិនធំពេកមិនធាត់ពេកមិនទាបហើយក៏មិនធាត់ដែរចំណាចឹងយើងមើលទៅមួយណាដែលមិនទៀបមិនធាត់ទៀតហើយគាត់ពាក់បន្តានាងនឹងពាក់បន្តាស្លៀកខោពណ៌ខ្មៅហើយពាក់អាវយឺតពណ៌សដោយសារសភៅយើងអត់មានពណ៌ទេមិនដឹងពណ៌ស្អីទេគឺខ្មៅហ្នឹងហើយនាងមើលទៅជាមនុស្សដែល intelligent ណាហើយនាងអត់ចូលចិត្តលេងកីឡាទេហើយនាងឈ្មោះ Claire អូខេគាត់ក៏លេងមើលដឹងអ្នកណាបាទណាអញ្ចឹងនៅសល់2អត្ថបទទៀតទុកឲ្យអ្នកគ្នារកខ្លួនឯងហើយបើរកមិនឃើញទេចាំខ្ញុំជួយណាហើយបើសិនជារកហើយមិនទុកចិត្តខ្លួនឯងថាត្រូវខុសទេអាចផ្ញើសំណេររបស់អ្នកគ្នាទៅកាន់ Facebook page យើងទៅខ្ញុំជួយកែណាអូខេឥឡូវយើងក៏លេខមកមើលទំព័រទី51មានអ្វីប្លែកណាអញ្ចឹងគេដាក់ថាប៉ាក់លេមានប៉ាក់លេគេថាប៉ាក់លេមិននិយាយអញ្ចឹងគេចង់ឲ្យអ្នកគ្នានិយាយរៀនបារាំងអ្នកគ្នាត្រូវនិយាយណានិយាយឲ្យទៅប៉ែពេញហ្នឹងទៅបានចេះអូខេគេថាលេខដើរតួណា joue le rôle ទេបារាំង joue le rôle បាទខ្មែរលេខដើរតួណាចូលបំពេញបទសន្ទនាដោយប្រើពាក្យដែលអ្នកពេញចិត្តប្រើនេះពាក្យដែលអ្នកពេញចិត្តអូខេអញ្ចឹងគេដាក់មក salut tu connaître il connaître combien comment porte elle porte et អូខេអញ្ចឹងនេះលំហាត់ដែរណាលំហាត់ដែរហើយអ្នកគ្នាធ្វើមកផ្ញើមកឲ្យខ្ញុំជួយមើលណាចំណាយអ្នកគ្នាអាចសរសេរត្រូវបើថាថែមអាកតុយវាបន្តិចហ្នឹងអាចជា error អី grammaire អញ្ចឹងខ្ញុំជួយកែណាហើយបើអត់សរសេរមកគឺអត់ហើយអូខេអញ្ចឹងខាងក្រៅគាត់ដាក់ថាម៉េច écrire មុននឹងបញ្ចប់មេរៀនគេដាក់ថា écrire ណាចូលជ្រើសរើសពាក្យខាងក្រោមមកវិពរនាមនុស្សម្នាក់ដែលអ្នកស្គាល់អូខេអ្នកស្គាល់មានថាមិត្តភក្តិរបស់យើងពូយើងមីងយើងអីបងប្អូនយើងហ្នឹងចូលប្រយ័ត្នប្រើគុណនាមប្រសិនបើមនុស្សនោះជាស្រីណាអូខេដូចខ្ញុំប្រាប់អញ្ចឹងរៀនបារាំងមានប្រុសមានស្រីណាមិនចេះតែសេប្រេះប្រដាបានសេប្រេះប្រដាបានគឺស៊ីសៀងហើយអញ្ចឹងគេដាក់ថា c'est យើងគេដាក់ ma mère mon père mon ami អូខេអញ្ចឹង c'est ហ្នឹងគាត់ជាណាចឹងគាត់ជាអីយ៉ាងដាក់មក il est gay ណា un peu assez très ណាហើយពាក្យមានច្រើនណា petit grand main gros joli jeune vieille mignonne beau belle faible fort sportif intelligent ណា gentil impatient méchant élégant sympathique sévère ចឹងអ្នកគ្នាធ្វើខ្លួនឯងណាធ្វើខ្លួនឯងទៅហើយបើសិនជា L ណាបើសិនជាគាត់ស្រីត្រូវប្រយ័ត្នក្នុងការប្រើប្រាស់គុណនាមណាអ្នកនរគ្នាបញ្ជាក់ម្ដងទៀតណាត្រូវប្រយ័ត្នក្នុងការប្រើប្រាស់គុណនាមនេះដូច sportive ណា gentil sympathique élégant អីហ្នឹងអ្នកនរគ្នាប្រើស្រួលបួលណាតើផ្លេច ហ្នឹងគឺ zero អូខេខាងក្រោមគឺគេថា il ou elle porte ណា un pantalon jean brun sarong ណា sarong គឺ sarong ខ្មែរយើងហ្នឹងឯងមានទៅចេញក្រាម៉ាគេថាក្រម៉ានេះមិនអានក្រាម៉ានេះក្រម៉ាគឺអានក្រម៉ាមកណាអូខេអញ្ចឹងអាមេរៀនទី7ផ្នែកថ្មីរបស់យើងនិយាយអំពីប៉ាក់លេខអេគ្រីណាហើយទំព័រទី51ហ្នឹងចប់ហើយពីទំព័រនេះគឺយើងនិយាយអំពីលំហាត់ណា
គេកុំវឹកខួរក្បាលអ្នកគ្នាឲ្យចេះសៀវភៅហ្នឹងល្អណាចឹងបន្ទាប់ពីគេមានមេរៀនអ្នកគ្នារៀនហើយគេដាក់លំហាត់ខាងក្រោយដើម្បីឲ្យអ្នកគ្នាហ្នឹងបានរៀនបានធ្វើណាអូខេau revoir à demain